បាទជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំបញ្យល់កូដ explain កូដសញ្ញាសួរដែលវាមាន var data int សញ្ញាសួរ score ស្មើ null bool សញ្ញាសួរ is long intro ហើយ steering result ហើយវា true ហើយអានេះ login require result សញ្ញាសួរស្ញួរសញ្ញាសួរសញ្ញាសួរមិនជាប់ហើយក៏មិនធ្លាក់ហើយអានេះ console line range ឲ្យវាចេញ result រាប់តួតួអក្សរអឺ our data នេះគឺជាការប្រកាសឈ្មោះ data ដែលមានតម្លៃស្មើ100នៅ C# យើងវាសម្គាល់ស្វ័យប្រវត្តិថាជា int data ហ្នឹងវាជា int ដែលស្វ័យប្រវត្តិហើយ int score នេះស្មើណានេះគឺជាការប្រកាស score ដែល score ហ្នឹងគឺជាប្រភេទ null ហើយអា int នេះមានសញ្ញាសួរពីក្រោយហ្នឹងវាការពារការពារ null មានន័យថាវាអាចផ្ទុកតម្លៃជាលេខរៀងឬតម្លៃទទេ null ក៏បានហើយអា bool login នេះស្មើ true ដែលដែលគឺជាការប្រកាសអថេឈ្មោះ is login នេះជាប្រភេទ null is login នេះជាប្រភេទ null ហើយ bool នឹងអាចផ្ទុកតម្លៃ true or plus ហើយក្នុងជួរនេះវាកំណត់ឲ្យស្មើ true ហើយយើងចូលលក្ខខណ្ឌនេះ is login ស្មើ true នេះស្មើស្មើ true នេះបើយើងដាក់ flash វានឹងរំលងទៅយកតម្លៃចុងក្រោយគឺ login required ហើយបើវាស្មើ true មែនវានឹងចូលកណនីលក្ខខណ្ឌទី2ដែលមានក្នុងវងកញ្ចក់នេះវងកញ្ចក់ហ្នឹងវាកណនីទាំងអស់ហើយអា data is int នេះអឺវាបណ្ឌិតថា data យើងលេខកុដមែនទេប៉ិតបើប៉ិតវាព្រោះ data វាស្មើ100ហើយបើ Scott ស្មើ Scott ស្មើសញ្ញាសួរ2ដងនេះវាជាប្រភេទ null ហើយវាមានន័យថាបើ Scott នឹងមានតម្លៃយកតម្លៃវាចុះប៉ុន្តែបើ Scott នឹងជា null ឲ្យតម្លៃ60ចំនួនវិញដោយសារ Scott ស្មើ null នាំឲ្យកន្សោមនេះវាមានតម្លៃស្មើ60អឺដោយសារលក្ខខណ្ឌនៅក្នុងវងកញ្ចក់នេះវាអឺវា true ប៉ះ true អញ្ចឹងវានាំឲ្យវាយកពាក្យផាសហើយប្រហែលប្រហែលវិធីអាប្រហែលសញ្ញាសួរហ្នឹងប្រើសម្រាប់ការពារកូដកុំឲ្យគាំង error ពេលមានអថេតម្លៃទទេវាមានន័យថាបើ result មិនចេញ null ទេឲ្យវាទាញយកប្រវែងអក្សរលេខរបស់វាស្មើប្រហែលឧទាហរណ៍ថា null ហ្នឹងស្មើប្រហែលអក្សរយើងរ៉ាន់មកវាស្មើ4តាប៉ុណ្ណឹងលោកគ្រូជំរាបវាលោកគ្រូ។